ចាបន្តទៀតអ្នកគ្រូនិយាយថារូបនេះមិនត្រូវការប្រើបន្ទាត់ត្រង់ទេត្រឹមត្រូវដែរទេចាតោះឥឡូវកូនក្រោកឈរសិនមកអូខេសម្រាប់ម្ដងទៀតសម្រាប់ប្រុងសម្រាប់ប្រុងកូនតែដៃ1 2អូខេអង្គុយចុះឥឡូវអ្នកគ្រូចង់ឲ្យកូនសង្កេតមើលអាចមើលទៅលើផ្ទាំងពណ៌សនេះក៏បានឬក៏មើលទៅរូបនេះក៏បានដែរថាតើរូបទាំងពីរនេះមានអ្វីខ្លះដែលដូចគ្នាកូនមើលមើលតើរូបទាំងពីរនេះមានអ្វីខ្លះដែលដូចគ្នាអ្នកណាដឹងលើកដៃអ្នកណាដឹងលើកដៃហើយប្រាប់អ្នកគ្រូកុំឆ្លើយអញ្ចឹងអត់ល្អទេតោះអ្នកណាដឹងលើកដៃលើកដៃហើយឆ្លើយប្រាប់អ្នកគ្រូចាមកអ្នកគ្រូសុំផនិតពិនិត្យមើលមើលថាតើរូបទាំងពីរនេះមានអ្វីដែលដូចគ្នាជម្រាបអ្នកគ្រូកូនចាមិត្តភក្តិយើងថាមានពណ៌ក្រហមដូចគ្នាតើត្រឹមត្រូវដែរឬទេចាបើត្រឹមត្រូវតែដៃឲ្យមិត្តភក្តិយើង3ឥឡូវកូនពិនិត្យមើលទៀតថាតើក្រៅពីពណ៌ក្រហមដែលដូចគ្នាហ្នឹងតើមានអ្វីដែលវាស្រដៀងគ្នាឬក៏វាដូចគ្នាទៀតមានអីគេកូនមានចំណុចនេះមានចំណុចតែនេះអត់មានចំណុចផងកូនមើលនេះកូនសាក់ស្ទាបមើលមើលស្ទាបមើលស្ទាបវាថាតើវារៀបអត់វារៀបស្មើអត់វារៀបស្មើដូចគ្នាអត់ឥឡូវអ្នកគ្រូឲ្យស្ទាបតោះស្ទាបវាមើលកូនថាតើវារៀបស្មើនឹងអត់វារៀបស្មើដូចគ្នាទេយើងមើលមើលថាតើវារៀបស្មើដូចគ្នាអត់រៀបស្មើដូចគ្នាអត់អត់មានអត់រៀបស្មើដូចគ្នារៀបស្មើដូចគ្នាតាកូនឃើញទេវាស្មើដូចគ្នាតាវារៀបដូចគ្នាវាអត់មានមួយណាក្រាស់ជាងឬក៏មួយណាស្ដើងជាងមែនអត់អញ្ចឹងវាដែរឬទេដូចគ្នាដែរឬទេអត់ដូចគ្នាទេព្រោះអីបើយើងមើលពីមុខវាដូចគ្នាមែនតែបើសិនជាយើងមើលដាក់ដេកបែបនេះតើវាដូចគ្នាអត់អត់ទេមួយណាក្រាស់ជាងចាសៀវភៅអញ្ចឹងសៀវភៅមានអីគេកូនមានកម្រាស់ប៉ុន្តែផ្ទាំងមួយនេះគឺអីគេកូនអត់មានអ្វីអត់មានកម្រាស់ចាអត់មានកម្រាស់នោះទេរៀនកូនតាក់ទងជាមួយនឹងមេរៀនគណិតវិទ្យាធរណីមាត្រសកម្មភាពទី1គឺជាការពណ៌នារូបរាងនៃរូបធរណីមាត្រវិមាត្រ2ឥឡូវកូនអាចអានចំណងជើងជាមួយអ្នកគ្រូទាំងអស់គ្នាបានទេតោះគណិតវិទ្យាធរណីមាត្រសកម្មភាពទី1ពណ៌នារូបរាងនៃរូបធរណីមាត្រវិមាត្រ2ចាមុនពេលដែលយើងនឹងបន្តមើលរូបភាពបន្តទៀតអ្នកគ្រូសួរទៅកាន់កូនកូនថាកូនកូនអាចដឹងទេតើរូបធរណីមាត្រវិមាត្រ2មានអ្វីកូនមានរង្វង់ឥឡូវអ្នកគ្រូកត់ចំណាំទុកនៅក្នុងក្រដាសមួយនេះសិនមានអ្វីខ្លះកូនអូកូនគិតថាមានរង្វង់មានអ្វីទៀតកូនអូមានចតុកោណកែងទៀតមានអ្វីទៀតកូនចាមានត្រីកោណទៀតមានអ្វីទៀតកូនមានរង្វង់មូលមានអ្វីទៀតអត់កូនមានអីទៀតទេមានបន្ទាត់មានការ៉ូមានបន្ទាត់មានការ៉ូណោះចាអញ្ចឹងអ្នកគ្រូកត់ចំណាំទុកសិនថាតើនឹងមានអ្វីបន្តទៀតឬក៏យើងដឹងថាតើមានអ្វីដែលជារូបធរណីមាត្រវិមាត្រ2ខ្លះដើម្បីផ្ទៀងផ្ទាត់គ្នាអ្នកគ្រូមានរូបចម្រុះគ្នានៅលើតុនេះហើយអ្នកគ្រូត្រូវការកូនកូនណាក្លាហានម្នាក់ឡើងមកចាប់យករូបមួយនៅលើនេះតោះអូខេសុំម្ដងទៀតតោះដាក់ដៃចុះសិន1 2 3អូខេមកសុំវឌ្ឍនាវឌ្ឍនាអាចជ្រើសរើសរូបណាមួយដែលកូនពេញចិត្តរូបដែលកូនពេញចិត្តហើយកូនលើកបង្ហាញទៅមិត្តភក្តិរបស់យើងនៅក្នុងថ្នាក់នេះចារូបណាកូនរូបមួយណាចាចាអញ្ចឹងមិត្តភក្តិរបស់យើងបានជ្រើសរើសរូបដែលមានរូបរាងបែបនេះនិងបែបនេះបែបនេះចាឥឡូវអ្នកគ្រូឲ្យមិត្តភក្តិរបស់យើងកាន់នៅកណ្ដាលឥឡូវកូនសង្កេតមើលមើលថាតើរូបមួយនេះកូនឃើញមានអ្វីខ្លះកូនឃើញមានអ្វីកូន ចាមានស្មើគ្នា2ណោះស្មើគ្នា2រាងវាទ្រវែងស្មើគ្នា2បែបនេះអញ្ចឹងរូបមួយនេះគេឲ្យឈ្មោះថាចតុកោណកែងឥឡូវកូនថាជាមួយអ្នកគ្រូបាននេះកូន1 2 3ចតុកោណអញ្ចឹងរូបនេះគេហៅថាអ្វីកូនចតុកោណកែងប៉ាយ៉ងរូបនេះគេហៅថាអ្វីកូនរូបនេះគេហៅថាអ្វីកូនមកឥឡូវទៅឈរកណ្ដាលហើយលោកប៉ាយ៉ងមើលអត់ឃើញណារូបនេះគេហៅថាអ្វីកូនគេហៅថាអ្វីមកសូមជំនួយអ្នកណាគេអាចប្រាប់ពួកម៉ាក់យើងបានបាទអ្នកទាំងអស់គ្នាថាម្ដងទៀតកូនប៉ាយ៉ងចាចតុកោណកែងអញ្ចឹងវឌ្ឍនាកាន់រូបភាពចតុកោណចតុកោណកែងចាអរគុណអញ្ចឹងរូបចតុកោណកែងគឺមានអីគេកូនមានជ្រុងប្រហែលកូន1 2 3 4អញ្ចឹងមានជ្រុង4ហើយមានរាងទ្រវែង2 2មិនដែរកូនស្មើគ្នាមកបន្តទៀតអ្នកគ្រូសុំអ្នកផ្សេងទៀតអ្នកគ្រូសុំទេ2ទេ2ជ្រើសរើសរូបណាមួយដែលកូនពេញចិត្តសោះរូបមួយណាកូនរូបណាមួយដែលកូនពេញចិត្តកូនចារូបនេះឥឡូវកាន់ទៅកណ្ដាលឲ្យមិត្តភក្តិរបស់យើងមើលឃើញផងចាអញ្ចឹងទេ2បានជ្រើសរើសរូបនេះមួយរូបនេះកូនមើលអត់មានចំណុចទេអត់មានចំណុចតែវាមានខ្សែអីគេកូនចាវាមានខ្សែកោងខ្សែកោងហ្នឹងជាចំហអត់អត់ទេខ្សែកោងហ្នឹងវាមិនដែរត្រង់ខ្សែកោងហ្នឹងមិនដែរកូនវាមានចន្លោះវាមានប្រហោងឡាអត់អត់ទេវាបិទចិត្តណោះអញ្ចឹងខ្សែកោងហ្នឹងវាបិទចិត្តហើយយើងអត់បានឃើញចំណុចទេដោយសារតែយើងគូសវាតែម្ដងអញ្ចឹងណាកូនគូសវាមកវាបិទចិត្តតែម្ដងអញ្ចឹងរូបនេះគេឲ្យឈ្មោះថារង្វង់អញ្ចឹងពេលដែលយើងមើលឃើញខាងមុខនេះមើលឃើញខាងមុខហ្នឹងមុខរបស់វាមានរាងជារង្វង់ឥឡូវសូមថាជាមួយអ្នកគ្រូម្ដងទៀត1 2 3រង្វង់ម្ដងទៀតកូនរង្វង់ចាតើរូបនេះជាអ្វីហ៎ជាអ្វីកូនរូបនេះជាអ្វីសូមម្ដងទៀតរូបនេះជាអ្វីយ៉ាងនោះរូបនេះជាអ្វីចាជារង្វង់សូមម្នាក់ទៀតមកយកពីក្រុមនេះម្ដងសូមណារីម្ដងហ៎លើឡើងណារីនៅសល់ពីររូបភាពទៀតកូនពេញចិត្តមួយណាចាអូខេលើកបង្ហាញទៅមិត្តភក្តិរបស់យើងអាយ៉ារូបនេះមានប្រមាណដែរកូនមានប្រមាណជ្រុងដែរមាន4ជ្រុងដែរប៉ុន្តែចម្លែកអត់លើកនេះតើវាយ៉ាងណាកូនវាត្រង់ហើយវាមិនកូនវាមិនកូនចាវាមាន4អីគេចាវាមាន4ជ្រុងហើយវាស្មើគ្នាទៀតអញ្ចឹងរូបនេះគេឲ្យឈ្មោះថាការ៉េការ៉េការ៉េចាល្អណាស់សូមម្នាក់ទៀតតោះដេវីតសំមួយចុងក្រោយជួយកាន់អ្នកគ្រូណាអូខេចាអញ្ចឹងរូបដែរដេវីតកាន់ដោយការដែលយើងធ្វើកិច្ចការផ្ទះជូនអ្នកគ្រូអញ្ចឹងកូនមើលតើវាមានប្រមាណជ្រុងឬក៏មានប្រមាណអង្កត់ហ្នឹងណា3ចាវាមាន3ជ្រុងវាមាន3ជ្រុង1 2 3ពេលដែលយើងមើលចំពីមុខគឺវាមានផ្ទៃរាបស្មើដូចគ្នានឹងរូបទីទាំង3ដែលយើងបានឃើញពីមុនមកអញ្ចឹងរូបមួយនេះគេឲ្យឈ្មោះថាត្រីកោណត្រីកោណត្រីកោណចាល្អណាស់អរគុណឥឡូវកូនមើលទៅលើផ្ទាំងពណ៌សរបស់យើងទាំងអស់គ្នា